នេះជាកម្មវិធីទូរទស្សន៍តាមប្រព័ន្ធអ៊ីនធឺណិតរបស់វិទ្យុអាស៊ីសេរីស сус ដីលោកនាងកញ្ញាជាទីមេត្រីមេតិការព័ត៌មានសម្រាប់ថ្ងៃច័ន្ទទី9ខែធ្នូរួមមានក្រសួងមហាផ្ទៃហាមគណៈបក្សសង្គ្រោះជាតិនិងអង្គការសង្គមស៊ីវិលជួបជុំគ្នានៅមុខរដ្ឋសភានៅថ្ងៃទី10ធ្នូអង្គការសិទ្ធិមនុស្សអន្តរជាតិអះអាងថារដ្ឋាភិបាលកម្ពុជាចាប់ឃុំអ្នកប្រឆាំងគ្រឿងញៀនរាប់រយអ្នកខុសច្បាប់ 1ព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទយនសាមៀនសូមជូនព័ត៌មានពិសដាក្រសួងមហាផ្ទៃហាមឋានៈដឹកនាំនិងអ្នកគ្រប់ត្រួតគណៈបសុគ្រួចិត្តរួមទាំងមន្ត្រីអង្ការមិនមែនរដ្ឋាភិបាលសហគមន៍សមាគមនិងអង្ការសង្គមស៊ីវិលទាំងអស់ប្រមូលផ្តុំគ្នានៅមុខរដ្ឋសភានៅថ្ងៃ10ធ្នូខាងមុខនេះដែលជាទិវាសិទ្ធិមនុស្សអន្តរជាតិ លោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃកាលពីថ្ងៃអាទិត្យបានជួលដំណឹងទៅសាលារីធនីភ្នំពេញថាក្រសួងមហាផ្ទៃក៏បានអនុញ្ញាតឲ្យកบวนពលវិសុទ្ធមនុស្សដង្ហែតាមផ្លូវសាធារណៈដែរ ក្រសួងមហាផ្ទៃអនុញ្ញាតឲ្យសម្ព័ន្ធអង្គការសិទ្ធិមនុស្សសង្គមស៊ីវិលជួបជុំគ្នានៅរមណីយដ្ឋានវត្តភ្នំចំណែកគណៈបក្សសង្គ្រោះជាតិនៅទីលានប្រជាធិបតេយ្យដោយឡែកការជួបជុំរបស់ដំណាងสหគមន៍សមាគមនិងបណ្ដាញសាពព័ន្ធសាជីពត្រូវបានក្រសួងមហាផ្ទៃអនុញ្ញាតឲ្យជួបជុំគ្នានៅศูนย์ច្បារទួលមុខក្រមព្រឹក្សាអភិវឌ្ឍកម្ពុជា អង្គការសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានចោទរដ្ឋាភិបាលកម្ពុជាថាបានចាប់ឃុំឃ្លួនអ្នកប្រើប្រាស់គ្រឿងញៀនរាប់រយអ្នកខុសច្បាប់ក្នុងមជ្ឈមណ្ឌលកែប្រែគ្រឿងញៀនវាយធ្វើទរណកម្មយ៉ាងប្រិយផ្សៃអង្គការនេះបានអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាបិទមជ្ឈមណ្ឌលអប្រុមកែប្រែគ្រឿងញៀនទាំងនោះជាបន្ទាន់របាយការណ៍ Human Rights Watch ចុះនៅថ្ងៃទី9ខែឆ្នាំ2013កម្ពស់55ទំព័រមានចំណងជើងថាគេធ្វើបាបយើងដោយសាធិដ្ឋ ដែលរៀបរាប់មជ្ឈមណ្ឌលអប្រុមគ្រឿងញៀនចំនួន8នោះថាជាឋានរៈរបាយការណ៍បន្ថែមទៀតថាចំពោះអ្នកជាប់ឃុំជាស្ត្រីវិញត្រូវបាននយាមចាប់រំលោភធ្វើបាបអង្គការ Human Rights Watch បានសម្ភាសអ្នកធ្លាប់នៅក្នុងមន្ទីរអប្រុមកែប្រែគ្រឿងញៀនចំនួន33អ្នកនៃមជ្ឈមណ្ឌលគ្រឿងញៀនចំនួន8មណ្ឌលនៅបាត់ដំបងបន្ទទីមិញជ័យសៀមរាបកោះកុងនិងរាជធានីភ្នំពេញ ក្នុងពេលជាមួយគ្នានេះដែរជូមែនរ៉ៃស្វ៉ាចបានរុះរើទាំងអាញាធោបានចាក់សោឃុំខ្លួនអ្នកសុំទៀនក្មេងអណ្ដាថាអ្នករ៉ូស៊ីផ្លូវភេទនិងជនពិការដទៃទៀត អ្នកនាំពាក្យនឹងជារដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានបានការពីរដ្ឋាភិបាលហើយបញ្ជាក់ថារដ្ឋាភិបាលបានប្រឹងប្រែងអប់រំនិងជាយាមលោកបំបត្តិអ្នកប្រាស្រះគ្រឿងញៀនហើយតាមរយៈនៃគណៈវិធិអប់រំនិងបន្សាបអ្នកញៀនគ្រឿងញៀនសបថ្ងៃគឺរដ្ឋាភិបាលតបបានលទ្ធផលវិជ្ជមានជាច្រើនជាងអ្វីជាមាន រដ្ឋភិបាលអង្គការសាប្រជាជីវិតនៃអនុគណៈកម្មការការពីលនឹងតុបស្កាត់អំពើទរណកម្មបានមកពិនិត្យមើលស្ថានភាពការធ្វើទរណកម្មអ្នកទោសនៅតាមពន្ធនាគារនៅកម្ពុជារយៈពេល5ថ្ងៃគិតចាប់ពីថ្ងៃទី9ធ្នូដល់ថ្ងៃទី13ធ្នូឆ្នាំ2013 រដ្ឋភူးសហប្រជាជាតិនឹងជួបមន្ត្រីរដ្ឋាភិបាលពែព័ន្ធនឹងតំណាងអង្គការមិនមែនរដ្ឋាភិបាលផ្នែកសិទ្ធិមនុស្សដើម្បីពិនិត្យមើលឡើងវិញនៅលទ្ធផលរបស់រដ្ឋាភិបាលដែលបានសន្យាថាទុបស្កាត់នឹងការពៀរកំឲ្យមានអំពើធនរណកម្មឬអ្នកទោសក្នុងគុក កម្ពុជាជាប្រទេសហត្ថលេខីនៃអនុសញ្ញាស្តីពីការប្រឆាំងអំពើទរណកម្មនឹងអង្គឃោខៅតាំងពីឆ្នាំ1992ហើយនៅឆ្នាំ2007រដ្ឋសភាបានអនុម័តផ្តល់ពិធីការបនថែមឬអនុសញ្ញាស្តីពីការប្រឆាំងអំពើទរណកម្មនឹងអង្គឃោខៅបនថែមទៀតក៏ប៉ុន្តែកន្លងមកអង្គការសហប្រជាជាតិនៃអនុគណៈកម្មការការពារនិងទប់ស្កាត់អំពើទរណកម្មនឹងអង្គការសិទ្ធិមនុស្ស ក្នុងស្រុករកឃើញថាអ្នកទូខ្មែរត្រូវគេវាយធួបាបធ្វើទរណកម្មតាមរូបភាពផ្សេងផ្សេងដូចជាមានអំពើទរណកម្មអ្នកទូតាមរយៈប្រព័ន្ធគ្រប់គ្រងហៅថាគណៈកម្មការស្វ័យគ្រប់គ្រងអ្នកទូឬបលិសធ្វើឲ្យអ្នកទូគ្រប់គ្រងអ្នកទូដូចនៅតាមបន្ទប់និងតាមអាកាពន្ធនីយគី ជលនារប្រឆាំងរដ្ឋាភិបាលមួយឈ្មោះថារណសេរំដោះជាតិខ្មែរបានចាប់ផ្តើមធ្វើសកម្មភាពនៅអាយខេតព្រះវិហារដែលជាខេត្តដាច់ស្រយាលរបស់កម្ពុជានៅរយៈពេលពីថ្ងៃនេះមានខិតប័ណ្ណប្រឆាំងរដ្ឋាភិបាលជាច្រើនសัญลักษณ์ត្រូវបានជន់មិនស្គាល់មុខបាទនៅតាមដងផ្លូវសាធារណៈជាច្រើនកន្លែងនៅក្នុងទីរួមខេត្តព្រះវិហារកាលពីរយៈត្រីថ្ងៃទី8ខែធ្នូកន្លងទៅ ខដ្ឋប័ននោះបានអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរសះនិសិទ្ធប្រសាងនឹងមន្ត្រីរាជការសាមគ្គីគ្នាក្របឈរនៅទូតទាំងប្រទេសដើម្បីរំដោះជាតិខ្មែរចេញពីអណានិគមនិយមវៀតណាមនិងផ្លាស់ប្តូរចេញពីរបបដែលដឹកនាំដោយគណបកប្រជាធិបតេយ្យកម្ពុជាខដ្ឋប័ននោះបានហៅការដឹកនាំរបស់រដ្ឋាភិបាលដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបច្ចុប្បន្នគឺជារបបផ្តាច់ការដែលធ្វើឲ្យប្រទេសជាតិកំពុងជួបគ្រោះមហន្តរាយនិងបាត់បង់ទឹកដីទៅឲ្យបរទេសអញ្ចឹងមនុស្សខំសែនហ្នឹងក៏ជាសមាជិករបស់ បតិជាតិជនកម្ពុជាដែលជាសាខារបស់បកកុម្មុនិស្តចិនបាទដែលយុណជាអ្នកបន្តក្នុងឆ្នាំ30ហ្នឹងបាទអញ្ចឹងលោកហ៊ុនសែនជាសមាជិករបស់បតិជាតិជនកម្ពុជាហើយក៏ជាអតីតខ្មែរក្រហមដែរបាទអញ្ចឹងលោកត្រូវឥនិតទទួលខុសត្រូវមកផ្នែកក្នុងការធ្វើឲ្យប្រជាប្រដ្ឋខ្មែរយើងស្លាប់បាទបាទពួកគាត់ជាអ្នកបដឹកនាំប្រទេសបាទ លោករនាងកញ្ញាទៅបានទេសនាព័ត៌មានរបស់វត្ថុ AC សារីប្រធាននី Washington សម្រាប់កម្មវិធីផ្សាយប្រចាំថ្ងៃសូមអញ្ជើញចូលកម្មកែហៈទំព័រ www.ofa.org/ ខ្មែរខ្ញុំបាទយុនសាមឿនសូមអរគុណនិងសូមជម្រាបលា